នេះព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2023ឯកឧត្តមអ៊ុំសរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាបានអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាប្រចាំខែកក្កដានិងលើកទិសដៅការងារសម្រាប់ខែសីហាឆ្នាំ2023នៅសាសិក្ខាសាលាបណ្ណាល័យព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភាពចំណុះអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីអនុប្រធាននាយកដ្ឋានឡើង មានប្រសាសន៍ក្នុងឱកាសនោះអាយ៉ាដាមអ៊ុំសរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាបានបូកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាក្នុងខែកក្កដានេះថាមន្ត្រីរាជការ និងប្រជាពលរដ្ឋកម្ពុជាទូតទាំងប្រទេសយ៉ាងច្រើនកុសកបានទៅបោះឆ្នោតសកលនាថ្ងៃទី23ខែកក្កដាឆ្នាំ2023ដើម្បីអនុវត្តសិទ្ធក្នុងការជ្រើសរើសតំណាងរបស់ខ្លួនតាមបែបប្រជាធិបតេយ្យដែលបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ក្នុងបរិយាកាសអព្យាក្រឹតសន្តិភាពរបៀបរយឃុំអង្គហឹងសានឹងការគម្រាមកំហែងក្នុងបប្រតិបត្តិនេះ ប្រសិទ្ធាដើតួនេតិសណូលក្នុងការបំពេញមុខងារសហប្រតិបត្តិការអន្តរជាតិជំនួសរដ្ឋសភីដែលតម្រូវឲ្យអគ្គលេខាធិការដ្ឋានប្រសិទ្ធាបង្ការការយកចិត្តទុកដាក់ខ្ពស់លើកិច្ចការទូតសភីក្នុងកម្រិតតំបន់និងអន្តរជាតិសម្រាប់ខែសីហាខាងមុខនេះអាយដាមអគ្គលេខាធិការប្រសិទ្ធាបានណែនាំដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានប្រសិទ្ធាត្រូវត្រៀមសបសារពើសម្រាប់ការងារខាងមុខ គឺជារឿងអធិភាពដែលគ្រប់ធ្នាក់គ្រប់ផ្នែកគ្រប់វិស័យត្រូវតែខិតខំជាអតិបរមាដើម្បីឆ្លុះទៅរកការរៀបចំលក្ខណៈសម្បត្តិសពយ៉ាងទាំងទីកន្លែងធ្វើការទុនធានសម្ភារៈបរិខាបច្ច័យកទេសបច្ច័យកាវទិជានិងហេរញ្ញវត្ថុមានគ្រប់គ្រាន់ក្នុងដែរនិងម្ចាស់ការលើការរៀបចំបានតួនាទីវេលាដោយការគ្រងទុកពីព្រោះពេលវេលាកាន់តែលឿនទៅមុខ ដើម្បីសម្រេចផែនការយុទ្ធសាស្ត្រផលិតភាព Digital នឹងបៃតង2024-2030ក្នុងបប្រតិបត្តិនៃព្រឹត្តិការទី5ការវិនិយោគបន្ថែមថ្មីថ្មីដើម្បីបំពេញដំរើរការមូលដ្ឋានសម្ភារៈបច្ចេកទេសបច្ចេកវិទ្យាបរិស្ថាននិងទីកន្លែងធ្វើការសម្រាប់នីតិកាលថ្មីគឺជាកិច្ចការពិសេសបន្ទាន់និងចាំបាច់បំផុតជាមួយគ្នានេះថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ដល់សេវាជូនសមាជិក សមាជិកាប្រសិទ្ធភាពលើមុខងារទាំង5របស់ប្រសិទ្ធភាពឲ្យគ្រប់ជ្រុងជ្រោយប្រកបដោយប្រសិទ្ធភាពប្រសិទ្ធផលការតែលល្អប្រសាឡើងថែមទៀត